្រុមប្រឹក្សាសហជីពជាតិកម្ពុជា Cambodian Council of National Union បានចេញសេចក្តីថ្លែងការណ៍មួយសម្ដែងក្តីអរគុណចំពោះសម្ដេចនាយករដ្ឋមន្ត្រីដែលបានមានប្រសាសន៍យកចិត្តទុកដាក់និងផ្ដល់ផលប្រយោជន៍ដល់កម្មករលិខិតរបស់ប្រធានក្រុមប្រឹក្សាសហជីពជាតិកម្ពុជាលោកតូលផាន់មឿងបានថ្លែងកត់សម្គាល់លទ្ធផលពីចំណុចធំធំដែលធ្វើឲ្យកម្មករមានការពេញចិត្តជាខ្លាំងចំណុចទាំងពីរធំៗដែលបានសរសេរនៅក្នុងសេចក្តីថ្លែងអំណរគុណរួមមានការអនុញ្ញាតឲ្យកម្មករនិយោជិតទាំងអស់ជិះរថយន្តក្រុងនៅក្នុងរាជធានីភ្នំពេញដោយឥតគិតថ្លៃចាប់ពីថ្ងៃទី20សីហាឆ្នាំ2017នេះទៅដែលគ្រាន់តែបង្ហាញកាតរបស់កម្មករនិងនិយោជិតចំណុចទី2ធំគឺការអនុញ្ញាតឲ្យកម្មករនិយោជិតទាំងអស់ឈប់បង់ថ្លៃសេវាធានារ៉ាប់រងសុខភាពបេឡារបបសន្តិសុខសង្គមចាប់ពីថ្ងៃទី1មករាឆ្នាំ2018និងទុកឲ្យនិយោជកជាអ្នកបង់សេវាធានារ៉ាប់រងចំនួនវិញទាំងអស់ក្រមប្រឹក្សាសហជីពជាតិកម្ពុជាបានថ្លែងថាក្រមប្រឹក្សាសហជីពជាតិកម្ពុជានេះសូមថ្លែងអំណរគុណយ៉ាងជ្រាលជ្រៅចំពោះសម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែននិងសូមគាំទ្រចំពោះការដឹកនាំកសាងនិងអភិវឌ្ឍប្រទេសកម្ពុជានាបច្ចុប្បន្ននិងអនាគតឲ្យកាន់តែរីកចម្រើនថែមទៀតក្រមប្រឹក្សាសហជីពជាតិកម្ពុជាគឺជាចង្កោមនៃសហភាពចំនួន10សហព័ន្ធសហជីពចំនួន73និងមានអង្គការចំនួន2និងសមាគមចំនួន4ដែលតំណាងឲ្យកម្មករចំនួន70,000នាក់ទូទាំងប្រទេសកម្ពុជា